ជំរាបសួរលោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអំពីការបង្កើត DNS server នៅក្នុង Windows Server ទី1យើងធ្វើការចុច add the row ទី2នឹងមកបន្តមកទៀត next finish អូនកន្លែងហ្នឹងយើងយក DNS server បន្តមកទៀតធ្វើការ install next សិនដើម្បី install ហើយយ៉ាងតែខ្ញុំធ្វើការចូល config មកទៅយើងធ្វើការធួហើយយក DNS ហ្នឹងមាន2អញ្ចឹងយើងយក forward zone ធ្វើការ config នៅក្នុង forward zone click mouse ស្ដាំបន្តមកយក zone បន្តមកទៀត next តមកទៀតធ្វើការដាក់ឈ្មោះ zone របស់យើងដាក់ឈ្មោះខ្ញុំទៅធ្វើការ next ហើយយើងយក allow នេះ do not allow next ហ្នឹងបន្តមកទៀត finish អញ្ចឹងទៅយើងឃើញឈ្មោះយើងហើយនេះឈ្មោះចម្រើន .com ហ្នឹង click មកបន្តមកទៀតយើងធ្វើការយកពាក្យថា new host មានន័យថាកន្លែងហ្នឹងយើងធ្វើការបង្កើត database ឬមួយក៏ឈ្មោះ database របស់យើងអញ្ចឹងខ្ញុំដាក់ថា database បន្តមកទៀតកន្លែងនេះយើងដាក់ IP address 192.168.4.1 តាមមកយើងធ្វើការចុច add host តមកទៀតយក OK ឥឡូវយើងធ្វើការបង្កើតឈ្មោះ file របស់យើងណា file server បន្តមកទៀត IP របស់យើង IP address 192.168.2.4.2 add host មួយទៀតមកអូខេបន្តមកទៀតវានឹងឃើញមាន file របស់យើងទី1គឺ file server និងឈ្មោះ database ដែលយើងបង្កើតមិញហ្នឹងយើងធ្វើការបង្កើត CNAME ម្ដងអាហ្នឹង CNAME ហ្នឹងដូចជាឈ្មោះហៅក្រៅដែរអញ្ចឹងខ្ញុំធ្វើការបង្កើត DB អាក្រោមខ្ញុំធ្វើការ browse ទៅ browser ដែល file របស់ខ្ញុំនេះឈ្មោះចម្រើន .com ហ្នឹងធ្វើការចុចមកមាន file ពីរទី1 database និង file server យើងធ្វើការ add database មួយអូខេមួយទៀតបន្តមកទៀតយើងធ្វើការ click យើងធ្វើការចុច new កន្លែងហ្នឹងយើងធ្វើការដាក់ឈ្មោះរបស់យើង browse តមកទៀតដាក់ឈ្មោះខ្ញុំហ្នឹងយក file server ម្ដងអូខេអញ្ចឹងទៅយើងធ្វើការចូលតេស្តរបស់យើងមកចង់ដឹងថាដើរហើយអត់អញ្ចឹងណាយើងវាយពាក្យថា ns lookup តមកឈ្មោះចម្រើនឈ្មោះ data ឈ្មោះ db.com អី ចម្រើន .com ឥឡូវហ្នឹងចាំតិចដោយសារខ្ញុំវាយ comment ខុសចាំតិចសួស្តីអ្នកទាំងអស់គ្នាមិញហ្នឹងដោយសារខ្ញុំវាយ comment ns lookup ហ្នឹងខ្ញុំច្រឡំដាក់ p ត្រូវដាក់ k អញ្ចឹងតែឥឡូវហ្នឹងដាក់ហើយអញ្ចឹងតែទៅជាមួយនឹងដូចជាយើងមានដូចជា address ហើយទៅនឹង area ហ្នឹងមានន័យថាឈ្មោះក្រៅរបស់ខ្ញុំអញ្ចឹងដាក់ forward zone ដែរហើយបន្តមកទៀតយើងធ្វើការបង្កើត reverse zone ម្ដងទី1យើងធ្វើការចុច new zone បន្តមកទៀតយក next បន្តមកទៀតយក next មកអញ្ចឹងទៅកន្លែងនេះយើងធ្វើការដាក់ network ID របស់យើង192.168.4 តមកទៀតធ្វើការ next ហើយយកពាក្យក្រោមទី3មក next
ញហើយតមកទៀតយើងធ្វើការ reverse ចឹងយើងធ្វើការចាច់ធ្វើការញូអីញូតមកទៀតយើងធ្វើការដាក់ host name របស់យើងប្រើទៅឈ្មោះមកអូខេយកឈ្មោះរបស់ខ្ញុំតមកយក delete database អូខេតមកទៀតឃើញមានចុចកន្លែង new ផងយកពាក្យថាប្រើទៅនេះមកអូខេយកឈ្មោះរបស់ខ្ញុំហើយអូខេយក file server អូខេឥឡូវហ្នឹងយើងឃើញមាន2អញ្ចឹងអូខេបានហើយអញ្ចឹងយើងធ្វើការចូលតេស្ត reverse របស់យើងវាយ ns lookup 192.168.4.1 enter មកបន្តមកទៀតយើងនឹងឃើញមានឈ្មោះហើយទៅនឹង address របស់យើងអញ្ចឹងមានន័យថាការបង្កើត DNS server នៅលើ Windows server ហ្នឹងចប់ដំណឹងសូមអរគុណ